ោះថាមែនសម្តេចតេជោហ៊ុនសែនបញ្ជាឲ្យចាប់ឃាត់ខ្លួនអ្នកបើករថយន្ត Mack Range Rover ស្លាកលេខការ៉េ7នោះឲ្យបានទាញយក One FKH ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សមុននេះបន្តិចយើងតាមគណនី Facebook របស់លោកផែងវណ្ណៈបានបង្ហោះសារនៅលើបណ្ដាញសង្គមថាមុននេះបន្តិចសម្តេចតេជោហ៊ុនសែនបានបញ្ជាឲ្យសមត្ថកិច្ចធ្វើការតាមចាប់អ្នកបើករថយន្ត Mack Range Rover ស្លាកលេខភ្នំពេញ 2AF ក្រេ7ដែលបុកមនុស្សស្លាប់ឲ្យមកទទួលខុសត្រូវឲ្យបានសូមរំលឹកផងដែរថាខណៈដែលលោកឧត្តមស្នេហ៍ឯកសថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាឲ្យកម្លាំងនគរបាលទាំង12ខណ្ឌនៃរាជធានីភ្នំពេញធ្វើការស្រាវជ្រាវរករថយន្តបង្កនោះនិងម្ចាស់ថ្មីឬអ្នកបើកបររថយន្តបង្កនៅក្នុងមូលដ្ឋានរបស់ខ្លួនឲ្យបានដិតដៃដិតជើងបំផុតតែនៅតែមិនទាន់ឃើញនោះទេស្រាប់តែនៅវេលាយប់ថ្ងៃដដែលឈានចូលថ្ងៃទី27ខែមីនាឆ្នាំ2019រថយន្ត Mack Range Rover ស្លាកលេខភ្នំពេញ 2AF ក្រេ7ដែលបើកបុកនិស្សិតស្រីម្នាក់ស្លាប់នៅខណ្ឌទួលគោកត្រូវបានកម្លាំងនគរបាលខណ្ឌមានជ័យប្រទះឃើញប្លង់ចោលនៅមុខយានដ្ឋានជួសជុលរថយន្តមួយកន្លែងយីហោឯកវិធីផ្ទះលេខ1111ផ្លូវសូឡាក្នុងភូមិត្រៀ4សង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងនោះតែសម្តេចនាយកហ៊ុនសែនបានថ្លែងថាដូចជាករណីចរាចរណ៍ឬមិនសល់ឃើញគេប្រចាំចុះប្រចាំឡើងរឿងបញ្ហាបុកនិស្សិតស្លាប់នឹងតតាមរកឃើញមកបដាលមកពីអីទុយចេញមកពីអត់គុណធម៌នឹងអីនាងខ្ញុំអាយស្រីណិចពីកម្មវិធី TVSB 99វិនិច្ឆ័យ